Samakum Ataita Yotajon Kampuchea, Khat Kampong Cham, Rip Champati Chup Samnasanal, Nung Susok Tok Ataita Yotajon, Chichun Pika, Propet Kamui, Nung Kopi, Jamnun Piroi Hasapnet, Nung Khat Kampong Cham. Frasi, Tuxa Dike, Brasa Dike Chan Chinke, Tuxa Dike Kat Chinke, Jumro Jok Tuxa Dike Lake Mui. No Rosil ថ្ងៃទី28ខែមីនាឆ្នាំ2022នេះអាយឧត្តមទេសរដ្ឋមន្ត្រីគុនគីមអនុប្រធាននិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាបានអញ្ជើញជួបសំណេះសំណាលនិងសួរសុខទុក្ខអតីតយុទ្ធជនជាជនពិការប្រភេទកមួយនិងកពីរចំនួន205សំណាក់ក្នុងខេត្តកំពង់ចាមពិធីជួបសំណេះសំណាលនៃឱកាសនោះដែរក៏បានអញ្ជើញចូលរួមដោយអាយឧត្តមរដ្ឋលេខាធិការក្រសួងការពារជាតិអាយឧត្តមអ៊ុនចន្ទដាអភិបាល ខេត្តនិងជាប្រធានកិត្តិយសសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ចាមលោកស្នងការនគរបាលខេត្តលោកមេបញ្ជាការតំបន់សឹករងខេត្តលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តលោកអភិបាលក្រុងស្រុកនិងលោកអធិការនគរបាលក្រុងស្រុកលោកមេប៉ុស្តិ៍រដ្ឋបាលឃុំសង្កាត់ទាំង105រួមទាំងបងប្អូនអតីតយុទ្ធជនចូលរួមផងដែរក្រោយពីបានស្ដាប់របាយការណ៍ស្វាគមន៍របស់ប្រធានសមាគមអតីតយុទ្ធជនខេត្តរួចមកថ្លែងក្នុងឱកាសនោះទេសរដ្ឋ មន្ត្រីគុនគីមបានជំរុញឲ្យថ្នាក់ដឹកនាំសមាគមអតីតយុទ្ធជនខេត្តកំពង់ចាមទាំងអស់ត្រូវតែបន្តធ្វើនៅអំពើល្អហើយខិតខំឲ្យអស់ពីកម្លាំងកាយចិត្តដោះស្រាយរាល់ទុក្ខលំបាករបស់សមាគមអតីតយុទ្ធជនទេសរដ្ឋមន្ត្រីគុនគីមក៏បានថ្លែងកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការខិតខំបំពេញភារកិច្ចយ៉ាងសកម្មនិងដោយស្ម័គ្រចិត្តរបស់ថ្នាក់ដឹកនាំសមាគមគ្រប់ថ្នាក់ធ្វើការងារសមាគមមានសន្ទុះវិវត្តគួរឲ្យកត់
ទុកអតីតយុទ្ធជនដើម្បីស្វែងយល់ពីស្ថានភាពជីវភាពសុខភាពនិងមានវិធានការជួយពួកគាត់ពេលមានបញ្ហាឲ្យទាន់ពេលវេលាដោយឡែកថ្នាក់ដឹកនាំសមាគមអតីតយុទ្ធជនខេត្តត្រូវសហការជាមួយស្ថាប័នជំនាញធ្វើជាសេនាធិការឲ្យអភិបាលខេត្តធ្វើការគ្រប់គ្រងដីសម្បត្តិសង្គមគិច្ចដែលរដ្ឋបាលប្រគល់ឲ្យដើម្បីបែងចែកជាលោនិងស្នើសុំសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាកសាងផ្ទះជូនបងប្អូនសមាជិកដែលអត់ដីអត់ផ្ទះចុងបញ្ចប់ទេសរដ្ឋមន្ត្រីគុនគីមបានគូសបញ្ជាក់ជូនអង្គប្រជុំថាអ្វីៗដែលសមាជិកអតីតយុទ្ធជនកម្ពុជាទទួលបានដូចសពថ្ងៃនេះគឺដោយសារប្រទេសយើងមានសន្តិភាពហេតុនេះទើបយើងត្រូវអរគុណសន្តិភាពនិងដឹងគុណសម្ដេចតេជោហ៊ុនសែនដែលជាស្ថាបនិកសន្តិភាពដោយឡែកសម្រាប់អតីតយុទ្ធជនជនពិការក1និងក2ចំនួន250នាក់ក្នុងម្នាក់ៗថវិកា100,000រៀលប្រធានប៉ុស្តិ៍រដ្ឋបាលចំនួន109នាក់ក្នុងម្នាក់ៗ50,000រៀលផងដែរដោយឡែកសម្រាប់អតីតយុទ្ធជនជនពិការក1និងក2ចំនួន250នាក់ក្នុងម្នាក់ៗថវិកា100,000រៀលប្រធានប៉ុស្តិ៍រដ្ឋបាលចំនួន109នាក់ក្នុងម្នាក់ៗ50,000រៀលផងដែរឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cruise.